ហើយមានម៉ួយមកទទួលជាប្រចាំអញ្ចឹងទៅហើយតែដល់ពេលយើងប្រាប់គេមកបែកយកទៅបាទហើយប្រមូលផលម្ដងម្ដងបានប្រមាណចំនួនប្រមាណដែរតាមតិចទេខ្ញុំច្រើនហើយច្រើនណានេះដាំដើមប្រហែលជា120ដើមតែចំនួន120ដើមទេប៉ុន្តែផលធំធំល្អវិញវិញខ្ញុំនេះបេះម្ដងថាជាមួយតោនហ្នឹងបេះម្ដងមួយតោនបាទហើយក៏លក់បានធូរថ្លៃមែនអ៊ំក្នុង1គីឡូវាតម្លៃតា250វាអានេះតាមដំណាក់កាលវាបើកាលណាអត់ទៅវាថ្លៃទៅហើយវាច្រវោជួជួនអញ្ចឹងវាថោកបាទហើយចុះចំពោះបាទចំពោះមួយផ្លែអញ្ចឹងវាអាចប្រមាណគីឡូដែរទៅយីមានកែផ្លែខ្លះធំមានចូលដល់2គីឡូកន្លះក៏មានមួយផ្លែ2គីឡូកន្លះបាទជួនណាមានដល់4គីឡូក៏មានណាណានោះចូលចាំង3គីឡូអត់ទៅអូបាទថាវាមិនស្មើគ្នាទាំងអស់ហ៎វាមានតូចមានធំហើយគេយកទៅតាផ្លែខ្ចីខ្ចីអញ្ចឹងទេអ៊ំតែខ្ចីហ្នឹងឯងអញ្ចឹងបាទគេអត់ទុំទុំហ៎គេអត់ប្រើអ៊ំអត់តែយើងយកមកហូបក៏មិនដូចអាល្ហុងយើងធម្មតាដែរវាអត់មានរសជាតិផ្អែមអញ្ចឹងអត់សាហ៎អញ្ចឹងបានន័យថាផ្លែល្ហុងនេះហូបបានតែពេលខ្ចីអញ្ចឹងប្រើខ្ចីយកធ្វើជាជ្រក់អីហ្នឹងអូបាទប្រើបានតែពេលខ្ចីដល់ពេលទុំទៅវាសាបវាអត់មានជាតិផ្អែមអត់មានអីបាទសម្រាប់ពេលនេះផងដែរខ្ញុំបាទនឹងក្រុមការងារក៏បាននាំអារម្មណ៍អស់លោកស្រីអ្នកកញ្ញាមកជួបជាមួយនឹងបងប្អូនប្រជាជនយើងដែលកំពុងតែមកមានញឹកទៅសកស្រាមជាមួយនឹងការងារប្រចាំថ្ងៃរបស់គាត់ប៉ុន្តែសម្រាប់ខ្ញុំបាទវិញពុំដឹងថាតើពួកគាត់កំពុងតែអោនងើបហើយជាមួយដៃគាត់របស់គាត់ហ្នឹងគឺរវល់ជាមួយនឹងការងារអីនោះទេដូច្នេះក៏សូមអញ្ជើញបងប្អូនទស្សនិកជនទាំងអស់ទៅតាមដានឲ្យចិត្តថាតើគាត់ទាំងអស់គ្នាកំពុងតែធ្វើអ្វីបាទនៅពេលនេះយើងក៏បានមកកាន់តែចិត្តជាមួយនឹងពួកគាត់ដែលគាត់កំពុងតែរវល់ជាមួយនឹងការងាររបស់គាត់នោះគឺពួកគាត់ទាំងអស់គ្នាកំពុងតែដកស្មៅហើយចំពោះការដកស្មៅនេះគឺដើម្បីឲ្យមានភាពងាយស្រួលនៅក្នុងការរីកធំធាត់របស់ដំណាំរបស់ពួកគាត់ផងដែរដូច្នេះក៏សូមជួបជាមួយនឹងសម្ដីផ្ទាល់របស់គាត់ដែលជាម្ចាស់ចម្ការផ្ទាល់តែម្ដងបាទបងអត់ទោះកំពុងតែធ្វើអីធ្វើស្មៅបាទធ្វើស្មៅនេះគឺជាថ្នាលអីគេដែរបាទថ្នាលខ្ទឹមខ្ទឹមហើយខ្ទឹមនេះវាលូតលាស់បានរយៈពេលប្រហែលសប្តាហ៍ឬក៏ប្រហែលខែទៅហើយប្រហែលជា20ថ្ងៃ20ថ្ងៃវាត្រូវជា2អាទិត្យជិត3អាទិត្យបាទដូច្នេះរយៈពេល3អាទិត្យនេះគឺខ្ទឹមអាចលូតលាស់បានប៉ុណ្ណេះអញ្ចឹងបានន័យថាជាប្រចាំថ្ងៃបងមកចំសមាស្មៅជារៀងរាល់ថ្ងៃឬក៏យ៉ាងណាហើយជាកន្លះខែមកម្ដងកន្លះខែមកម្ដងហើយនៅពេលដែលទទួលផលតើផលចំណេញពីការដាំខ្ទឹមនេះគិតជាចំនួននេះបានចំនួនប្រមាណដែរហើយជា3តោននេះចំនួនដីក្បាល3និងបដោយ6នេះគឺទទួលបាននៅខ្ទឹមចំនួន3តោនហើយសម្រាប់ដំណាំខ្ទឹមដែលបងបានផលចំណេញពីដំណាំនេះផងដែរតើ1គីឡូបានជាទឹកប្រាក់ប្រមាណដែរតម្លៃ2000រៀលតម្លៃ2000រៀលបាទដូច្នេះបើ3តោនវិញចំនួនទឹកប្រាក់ច្រើនសន្ធឹកសន្ធាប់បាទអាចជាលក្ខណៈបទិញមាសវិញបានប្រហែលទេបាទOh, no.
ពីព្រោះថាវិលាថ្ងៃត្រង់ទៅហើយបាទពំដឹងថាតើបងប្អូនប្រជាជនរបស់យើងគាត់ពិសាបាយរួចហើយឬនៅទេប៉ុន្តែសម្រាប់ការងាររបស់គាត់នោះទូជាវិលាសមានក៏ដោយមិនថាពេលព្រឹកពេលល្ងាចឬក៏ថ្ងៃត្រង់នោះទេចំពោះការរົບរបបប្រចាំ ជីវិតរបស់គាត់គឺគាត់ទៅត្រូវតែពុះពៀរពីព្រោះថានេះគឺជាជីវភាពប្រចាំថ្ងៃរបស់គាត់បាទហើយសម្រាប់ជីវភាពប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋយើងបាទដោយអស់លោកស្រីនិងកញ្ញាបានឃើញហើយគឺគ្រប់រូបភាពទាំងអស់បាទតាំងពីរីមងរហូតដល់រីបង្កៃចិញ្ចាត់ត្រីបាទគឺគ្រប់រូបភាពដែលអស់លោកស្រីនិងកញ្ញាបានឃើញ បាទសម្រាប់ពេលនេះផងដែរគឺជាអាហារថ្ងៃត្រង់របស់ក្រុមការងាររបស់យើងបាទទៅដល់ទីណាផ្ដិតយករូបភាពបាននៅពេលណាគឺពេលនោះគឺក្រុមការងាររបស់យើងសប្បាយចិត្តមែនទែនសម្រាប់ពេលនេះគឺជាអាហារថ្ងៃត្រង់ដែលយើងបានរៀបចំរួចរាល់ហើយប៉ុន្តែសម្រាប់ពេលនេះគឺមានដូចជាខសាច់ជ្រូកហើយមានស្វាយទៀតហើយជាមួយនេះផងដែរគឺ សាច់គោចៀនបាទ ក្រាន់តែឃើញគោចៀនកលេតងាត់ដែរបាទនេះមិនតាន់បានភ្លក់ផងទម្រាំដល់ភ្លក់ទេតែយ៉ាងណាបាទដូច្នេះក៏សូមរីករាយទទួលទានអាហារថ្ងៃត្រង់ជាមួយនឹងក្រុមការងាររបស់យើងទាំងអស់គ្នាបាទសូមជឿនតោះចាប់ដើមបាទនេះគឺជាការភ្លក់អាហារថ្ងៃត្រង់សាច់គោចៀនបាទជក់បាទបាទឆ្ងាញ់ខ្លាំងណាស់ បាទបងប្អូនទស្សនិកជនខ្ញុំគ្រាន់តែឃើញមាត់លោកយុទ្ធសាស្ត្រហ្នឹងក៏ខ្ញុំគិតថាលែងចង់សំភារលែងអីដែរបាទខ្ញុំចង់តែហូបបាយភ្លាមៗបាទព្រោះថាគ្រាន់តែឃើញមាត់លាទឹកមាត់អឺបាទបរិយាកាសល្អមែនទែននៅក្រោមដើមឈើជាមួយនឹងទេសភាពបែបនេះគឺកម្រនឹងថាមកញ៉ាំបាយនៅទីជនបទដូចបែបនេះណាពីព្រោះថាគៀនឆ្នាំច្បាំងក្រោមដើមឈើអាហារឆ្ងាញ់ៗទៀតបាទដូច្នេះអញ្ជើញពិសាអាហារថ្ងៃត្រង់ទាំងអស់គ្នាបាទក
Thank you.